លោកអ្នកសប្បុរសជាទីមេត្រីអ្នកថ្ងៃពុធ8រោចខែបោះឆ្នាំជូតទោស័កពុទ្ធសករាជ2606ត្រូវនឹងថ្ងៃទី6ខែមករាឆ្នាំ2026នេះព្រះមហាធម្មាលង្ការោចន្ទសុជនព្រះគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យបានសម្ដែងនៅការសោកស្ដាយក៏ដូចជាការហួចចិត្តនៅលើទំព័រ បានជូនដំណឹងទៅអាជ្ញាធរមូលដ្ឋាននិងផ្សព្វផ្សាយទៅម្ចាស់ដីដែលមានដើមឈើរួចហើយសូមចងស្បង់លោកជានិមិត្តរូបនៃបំរាមហាមប្រាំកុំឲ្យកាប់រួចរាល់ហើយតែលទ្ធផលយកពាក់កណ្ដាលអាធ្រាតដើមធ្នង់មួយដើមធំត្រូវបានឃ្លាតយ៉ាងស្ងប់ស្ងាត់បំផុតដើមឈើក្បែរភូមិក្បែរវត្តរក្សាមិនគង់ផងទម្រាំដើមឈើនៅក្នុងព្រៃមិនដឹងយ៉ាងណាទៅណោះបើយើងគ្រប់គ្នា អភិរក្សរបស់មានស្រាប់នឹងនាំគ្នាដាំថែមដាំឈើគ្រប់ទីកន្លែងពិសេសវត្តអារាមសាលារៀននិងទីសាធារណៈយើងមិនខ្វះមលប់ជ្រោកសម្ភារៈប្រើប្រាស់និងមិនរងផលប៉ះពាល់ធ្ងន់ធ្ងរឡើយយើងនាំគ្នារក្សាធម្មជាតិរក្សាយើងវិញសូមអរព្រគុណនិងសូមអរគុណ